យន្តហោះគ្មានមនុស្សបើករឺដ្រូនដែលមានឈ្មោះថា Mohajer 10ត្រូវបានដាក់បង្ហាញជាផ្លូវការនៅក្នុងពិធីមួយក្នុងទីក្រុងទេហេរ៉ង់ដែលមានការចូលរួមពីប្រធានាធិបតីអ៊ីរ៉ង់លោកអ៊ីប្រាហ៊ីមរ៉ៃស៊ីយន្តហោះដ្រូនសេរីថ្មីនេះត្រូវបានធ្វើបច្ចុប្បន្នភាពពីសេរីចាស់ មូហាជឺសិចដែលមន្ត្រីអាមេរិកបានចោទប្រកាន់អ៊ីរ៉ង់ថាបានលួចឲ្យរុស្ស៊ីដើម្បីប្រព្រឹត្តនៅក្នុងសង្គ្រាមនៅអ៊ុក្រែនប៉ុន្តែអ៊ីរ៉ង់បានបដិសេធបើតាមទីភ្នាក់ងារព័ត៌មានរដ្ឋ IONA របស់អ៊ីរ៉ង់យន្តហោះដ្រូនសេរីថ្មីចុងក្រោយនេះអាចហោះហើរបានចម្ងាយពី1000គីឡូម៉ែត្រនៅក្នុងរយៈពេលអតិបរមា21ម៉ោងនិងក្នុងរយៈពេលកម្ពស់7.8វិអាចហោះហើរក្នុងល្បឿនរហូតដល់ 210 គីឡូម៉ែត្រក្នុង1ម៉ោងនិងត្រូវបានបំពាក់ដោយប្រព័ន្ធអេឡិចត្រូនិកនិងឆ្លាតវៃដែលបានធ្វើបច្ចុប្បន្នភាព យន្តហោះដ្រូននេះមានសមត្ថភាពទប់ទំនិញរហូតដល់300គីឡូក្រាមដែលអាចអនុញ្ញាតឲ្យវាអាចផ្ទុករបាច់និងគ្រប់រំសេះគ្រប់ប្រភេទបាន